សត្វជ្រូកសង្ស័យមានផ្ទុកជំងឺត្រចៀកខៀវចំនួន11ក្បាលដែលឈ្មោះនាំពីស្រុកក្រឡាញ់ខេត្តសៀមរាបសម្ដៅទៅលក់នៅឯខេត្តបាត់ដំបងត្រូវបានមន្ត្រីកាជាល័យបសុពេទ្យធ្វើការបង្ក្រាបនិងដុតកំទេចចោលកាលពីរសៀលថ្ងៃទី17កញ្ញាឆ្នាំ2015លោកហុយទូចនាយកការិយាល័យផលិតកម្មនិងបសុព្យាបាលខេត្តបន្ទាយមានជ័យបានដឹងថាសត្វជ្រូកដែលត្រូវបានឈ្មោះនាំពីស្រុកក្រឡាញ់ខេត្តសៀមរាបក្នុងគោលបំណងយកទៅលក់នៅខេត្តបាត់ដំបងមានចំនួន20ក្បាលដឹកតាមរថយន្តមួយគ្រឿងម៉ាក Nissan ពាក់ស្លាកលេខ 3A0663 ជារបស់ឈ្មោះសៅសុភ័ក្រនិងឈ្មោះហ៊ីងធឿនអ្នកទាំងពីរនោះនៅក្នុងខេត្តបាត់ដំបងលោកដឹកមកដល់ចំណុចឃុំភ្នំលៀបស្រុកព្រះនៃព្រះខេត្តបន្ទាយមានជ័យក៏ត្រូវបានមន្ត្រីបសុសត្វធ្វើការបង្ក្រាបតែម្ដងក្នុងនោះមន្ត្រីជំនាញបានពិនិត្យនិងរកឃើញថាមានចំនួន11ក្បាលមានផ្ទុកជំងឺត្រចៀកខៀវក្រោយពីពិនិត្យដឹងថាជ្រូកចំនួន11ក្បាលមានផ្ទុកជំងឺត្រចៀកខៀវមន្ត្រីជំនាញបានសម្រេចធ្វើការដកហូតនិងដុតកំទេចចោលដោយឡែកជ្រូកចំនួន9ក្បាលទៀតមិនមានផ្ទុកជំងឺក៏បានប្រគល់ឲ្យម្ចាស់ឡើងវិញបាទយើងប្រយ័ត្នប្រយែងអ្នកបរិភោគជ្រូកឥឡូវនេះជ្រូកកាហ្នឹងអាជ្រូកខ្វៃហ្នឹងគួរតកុំអីហើយមកដៅនេះពូយើងកំពុងតែប្រកាសអាសន្នអំពីជំងឺជ្រូកត្រចៀកខៀវចាប់ប៉ុន្តែបើតាមសារព័ត៌មានយើងកាលពីថ្ងៃមុនគាត់បានចោះហើយយើងបានដឹងមកពីផ្នែកខាងសុខាភិបាលគាត់បានបញ្ជាក់ថាជំងឺនឹងគឺអត់អាចឆ្លងមកមនុស្សបានទេចា៎គឺកើតមានតែចំពោះតែសត្វជ្រូកទេប៉ុន្តែក៏គាត់មានការពង្រឹងវិចិត្រពោះគឺមានការការពារតុកមុនត្រៀមរួចជាស្រេចនៅតាមបណ្ដាខេត្តដែលមានផ្ទុះនៅជំងឺនេះផងដែរចា៎បាទ